បាទសួស្តីបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃនេះមានជាមួយនឹងបាទកន្លះតោនមកគ្រឿងប៉ុណ្ណាបាទកន្លះតោនបាទឌីវូកន្លះតោនបាទឡានស្អាតបងប្អូនយើងបាទឡានស្អាតប្រភេទឡានសាំងបងប៉ុណ្ណាបាទកន្លះតោនឡានសាំងឡានស្អាតជូន 2 បាទជូន 2 ពុនផ្លោពីពុនអភ័យ3ខ្វះឈៀងពុនណាបាទខ្វះឈៀងសំខាន់មើលឡានអីទៅទៅបាទឈៀងអាចនិយាយចរចាគ្នាបានមួយនឹងឡានបើជានេះដែរបាទបងប្អូនណាបាទក៏ចောက်អ្វីសាច់ដៃទៅក្នុងស៊ីនបាទសាច់ដៃអត់ពុកអត់ច្រៃទេធានាឡានស្អាតជូនម៉ាស៊ីនប៉ប្លេតម៉ាអែមបាទបងប្អូនណាបាត់ម៉ាស៊ីនប៉ប្លេតម៉ាអែមបងប្អូននៅតែតែងតោះបាទយកទៅប្រើប្រាស់នៅតែតែងតោះយកទៅរកស៊ីយកទៅជីយកបកជីវកម្មវិញផ្សេងផ្សេង គឺបានតែម្ដងបងប្អូនយើងបាទជាមួយនឹងឌីវូរបស់យើងនេះដែរបាទធានាឡានស្អាតជូនបងប្អូនណាធានាឡានស្អាតជូនបាទតម្លៃក៏ធូរថ្លៃដែរបងប្អូនណាបាទតម្លៃក៏ធូរថ្លៃដែរជាមួយនឹងឡានរបស់យើងនេះបាទតម្លៃពិសេសមែនទែនបាទតម្លៃពិសេសមែនទែនតរណាទៀតបងប្អូនណាបាទធានាឡានស្អាតជូនតម្លៃត្រឹមតែ20000ទេបាទ20000ទេកន្លះតោនកន្លះតោនបាទសម្រាប់បងប្អូនដែលចង់បានមានបំណងចង់យក យកតរុកស៊ីយកតដឹកនេះដឹកនោះកន្លះតោនបាទអាចទៅអ្នកតំណងមកបានទឹកក្នុងស៊ីនឈើនមែនតើបងប្អូនយើងបាទ02បាទឆ្នាំខ្ពស់មែនតើបងប្អូនណាបាថ្មីបាទជាមួយនឹងឯកសារផ្លាក់លេខភ្នំពេញដូចគេចេះស្ដែង900បាទ PV ភ្នំពេញលុយតែម្ដង